ដល់ឥឡូវនេះទូកមុននេះអត់ឆេះចងអញ្ចឹងក៏បានដែរតើចងអាក្បាលកណូតហ្នឹងហកលុបមកហើយនេះយេលេតាជានេះមកមិនសប្បាយដែរអ្នកអ្នកបែបផលិតហ្នឹងអ្នកបែបផលិតសប្បាយហ៎មើលជាប់ចិត្តកាតិចតិចឲ្យមកគេចង់បានអីអានេះគេថាកំបោញ៉ៃខ្លួនកំបោគេបំពួនមកទៀតណាយហីហាអូចាំមកឲ្យមកស្អីមកចាំវិញមិនទៅចង់បងរួយចាំតបទៀតលើផ្នែកហានអើតាប់ពីឯងមកតាមនោះថ្មអូនេះមកវិញចង់បានខ្វៃវាថាថ្ងៃណាវាជាអីយ៉ាតាតាមានអំទៅទីនេះខ្ញុំលឿនពេកអើតាសែបងឯងមកប្រកាសខាប់លេខតែណាបងតាសែយូរពេកអត់ណា
Diga. Adiós, señor. Adiós. Hasta mañana.
ងលៃលុយនេះតែខ្ញុំនឹងបាទលុយលុយលុយនេះណាចាខ្ញុំនិយាយមួយCopy.